ยติชเจ้าคาราบาปีป้อนระบุนในแต่บรรทบราชูนในเพื่อสบายเรียตามระยะกัมปูดาดามิโนเชียกัญญาอาวสกุลกัญญาโลกไทยมรัสไรมอนกัญญาโรลินนังโลกโรลินจังชูนนาเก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 รีรีจัสนาโอ้ยตาโตเฮ้ยยี่อาทิยะทำไงนังบอกว่าไหนสปอนมาชื่อบังรอนขยมชื่อไอแต่บองขยมบีบาจันนังนะให้บีบาจันเรื่องไอเต้อบองไอบีบาจันเรื่องปะใดนังนะไปจับปะใดเอาหน้าไม่รับไปเชื่อนสนตะใบจันโอนนรีจันนรีนรีสะอาดนะในติกรองแบบวัดนี่จ้าบาสะอาดด้วยขยมจังบะรถเล่นสะอาดอ่อนสะอาดจะนอยนาเต้อะไรนะอะไรนะบาสะอาดตรองมวดน้องมองบะจะตะปนมันอีกยำตู้ที่ตาตาเป็นนี่ยำเลียบคลายไหมจังไอติดไทม์นะโอ้จานมาเต้สวามีบองฮะดาวแค่ได้เด็ดจมอยบองนกจุงวะมวยเด็ดบองเชียงใดผมบอกกันยังวันไหน
สมอกันអង្គិនញៀមក្រាមពូកិនកែសួរក្មួយលោកកញ្ញារ៉ូលីនញៀមក្រាមលោកកញ្ញាចាមៀមសួរមៀមសួរតាវាតាឡាយក្មួយតាអើយខណ្ឌណាអើយអើយអើយវាអើយតាដូចញ័រអញ្ចឹងនេះញ័រហើយថ្មហ្នឹងមិនញ័រដល់ណាទៀតភ្លឺឥឡូវអើយអូចាអូសុំហៅតលេខាអើបាទខំថាទឹកឲ្យតាយាយសំណេះសំណាលគ្នាសិនយាយយាយវារែងរែងរែងដាក់ពុកអីយាយវាអើយអេចាដាវាយាយវាអីរែងហ្នឹងរែងដាក់ពុកអីរែងដាក់មិនក៏ស្ងាត់មិនក៏ស្ងាត់អើយបកមិនដឹងទេតាវាយន់ថ្មិញពីខ្ញុំវិញឡើយអត់អីទេថ្មិញយើងចាំយកចែកបងប្អូនយើងគ្រាន់គៀនខ្ញុំតែមកដកចេញមកអើយាយវាឯងឃើញយាយវាឯងពីក្មេងដូចឈ្មោះរូលីនដល់ចំណាស់ហ្នឹងឡើងរូលីនត្រូវជារូលីងណិលពីជិះនោះហើយតាវាអូដល់ឈ្មោះលោកយាយមែនអីកាលពីពីក្មេងឈ្មោះរូលីនដល់ពេលចាស់ទៅឈ្មោះរូលីងណោមចាតាមែនទេមែនទេមកបែរទេចៃចៅមិនដបងហ្នឹងឈ្មោះរូលីនចាដល់ពេលយើងអត់មានសើមានថ្មីទេឈ្មោះរូលីងអរូលីងមើលបងស្រីក៏ខំផឹងធ្វើមកតាមបច្ចុប្បន្នហ្នឹងយ៉ាងម៉េចវិញបច្ចុប្បន្នចាំបច្ចុប្បន្នហ្នឹងឈ្មោះរូលីនចាចាតាមដឹងចាស់ទៅឈ្មោះអីទៅណាចាចាប់ដល់ឈ្មោះតាមក្រោយណាដែរណាឈ្មោះអីឌឿនឌឿនឈ្មោះប្រែណាឈ្មោះខ្ញុំឈ្មោះក្នុងអាជីវជាតិចាជួបរូលីនដល់ពេលឈ្មោះក្រៅអាជីវជាតិនិកណែមឈ្មោះលយណាចាគឺឈ្មោះឌឿនឌឿនអូណែចាឌឿនបាទឈ្មោះនេះអ្នកណាដាក់ឲ្យជាពិសេសឬអត់ចាឈ្មោះនឹងក្រុមភ្លេងនៅ CDN និយាយរូលីននិយាយថាតារាចម្រៀងគេគ្រប់រូបហ្នឹងមើលទៅគឺស្អាតគេរៀងស្វើរៀងអីហើយរៀងរូលីនឯងដូចកីឡាកាសចឹងចាំបងមែនទេដូចថានេះខ្ញុំមានត្រូវការអាដែងណែខ្លាចស្វាមីធ្វើបាបនេះខ្ញុំទៅលើកអាល់ទេហើយស្វាមីរូលីនឯងមួយណាទៅមួយណាបងមួយណាបងប្រាប់មកប្រាប់ភ្លាមមកមួយណាបងអូតាបុយណែណាគេអូយសំឡេងប្រាប់ណែណាណែណាអូយណែគេស្វាមីរូលីនណែគេខាងកត់អស់មិនអូយនេះខ្ញុំអៀនណាលោកអើយលោកអ្នកខ្ញុំនៅក្រមុំផងមិនមែនលោកញ៉ែមសកលទេអត់មែនទេបាទអូទេបាទអូគេខ្វាចអូនអត់បានទេណាហាន់នីគេមើលតាមទូទូមកងបាទខ្វាចយ៉ានិយាយទៅខ្វាចចាអរគុណចាអរគុណតារូលីនស្អាតហ្នឹងហើយតែធ្វើជានារីក៏ស្អាតជាបរិសុទ្ធក៏ស្អាតហ្នឹងហើយរូលីនស្អាតទាំងកាយតាមទាទាំងភក្ត្រាប្រព្រឹមទាំងការញញឹមរូលីនក៏មើលមុខញុចមុខខ្ញុំចាំឲ្យខ្ញុំអត់ចាប់ទៀតទេណាចាំថ្ងៃមុនមានអ្នកចិត្តទេនាងខ្ញុំថាបបួលចាសុំរំថតនាងខ្ញុំចាសុំយកធ្វើអីថាបងរនេះសុំថតមកស្លឹកមកយកធ្វើអីអូនទុកបន្លាចក្មួយវាប្រមញ៉ាំបាយណាណាមិនដាក់ខ្លួនហើយក្មេងខ្លាចច្រើនណាមកយកអូនច្រើនរូលីនមកនៅតតទៀតទៅក្មេងយំតាមទូទូអរគុណរូលីនអូខេបងអរគុណណាបងណាចាជួបគ្នាវគ្គក្រោយទៀតចាអរគុណចាមៀបលីហើយពុកម៉ែបងប្អូនចាហ្នឹងហើយរូលីនសួរកូនកាលសុំលេងមកកំដៅលោករូលីនបងរូលីនគ្នាមួយទៅបួលដល់ទៅបួលអូហូគាត់តែជៀបលីនមិនធម្មតាទេយ៉ាងតុនរូលីនគាត់